សាកសពលោកយាយម្នាក់ត្រូវបានគេកាប់បំផ្លាញមិនដឹងពីមូលហេតុរឿងក្តីចម្លែកអាកំបាំងមាននៅទីនេះជម្រាបសួរស្ដីអ្នកនរស្វាគមន៍មកកាន់វីដេអូចម្លែកជុំវិញពិភពលោកជាមួយនឹងខ្ញុំម្ដងទៀតហើយចង់ដឹងថារឿងក្តីខាងលើមានអត្ថន័យក៏ដូចជាចង់ដឹងទៅជាយ៉ាងណាតោះតែស្វែងយល់ជាមួយនឹងខ្ញុំទាំងអស់គ្នានៅពេលយប់មួយដែលជារាត្រីដ៏សែនសោកសៅលោកតាម្នាក់កំពុងតែអង្គុយមើលលោកយាយដែលកំពុងតែឈឺធ្ងន់នោះប៉ុន្មានម៉ោងក្រោយមកពេទ្យប្រកាសថាលោកយាយបានស្លាប់បាត់ទៅហើយពេលនោះលោកតាមានការឈឺចាប់ក៏ដូចជាពិបាកនឹងទទួលយកប្រពន្ធរបស់គាត់ធ្លាប់តែស្រឡាញ់ថ្នាក់ថ្នមបីត្រកងនឹងខ្លួនបើជាចាក់ចេញភ្លាមបែបនេះក្រោយមកពិធីសពរបស់គាត់ក៏បានចាប់ផ្ដើមគេបានយកសាកសពរបស់គាត់យកទៅបញ្ចុះនៅកន្លែងព្រះយេស៊ូវមួយកន្លែងដែលជាព្រះវិហារពេលនោះលោកមានការស្ដាយស្រណោះជាមួយប្រពន្ធគាត់ជាខ្លាំងគាត់បានត្រឡប់មកផ្ទះវិញក៏បានសម្រាកបន្តិចព្រោះគាត់អស់កម្លាំងតែគាត់នៅតែពិបាកចិត្តនឹងគិតពីរឿងនោះគាត់សម្រាប់មិនលក់ទេគាត់បានលឺសំឡេងអ្វីមួយនៅបង្អួចលើគ្រីកក្រកចឹងទៅក៏បានប្រវាយខ្លួនទៅមើលក៏ប្រទះឃើញនៅស្រមោលខ្មៅមួយដូចជាប្រពន្ធរបស់គាត់ស្ទងអញ្ចឹងគាត់មានការយ៉ាប់អើព្រោះគាត់នៅប្រពន្ធគាត់ខ្លាំងពេកគាត់ក៏បានងើបយ៉ាងលឿនទៅមើលពេលនោះស្រមោលមួយនោះក៏បានរសាត់បាត់ទៅគាត់ក៏បានខលទៅវិជ្ជបណ្ឌិតប្រាប់ថាខ្ញុំចង់កោះភ្នោរបស់ប្រពន្ធរបស់គាត់ប្រពន្ធយល់សពថាមានគាត់នៅរស់ទេពេលនោះដុកទ័រនោះក៏បានប្រាប់ថាមិនអាចទេគាត់ស្លាប់បាត់ទៅហើយគាត់នៅតែមិនអាចអស់ចិត្តគាត់ក៏បានយកប៉ែទៅជីកភ្នោរបស់ប្រពន្ធគាត់ដោយខ្លួនឯងពេលនោះគាត់បានបើកគម្របចេញមកគាត់ឃើញនៅទស្សនវិជ្ជាមួយដ៏សែនអាក្រក់គឺប្រពន្ធរបស់គាត់បានស្រែកយ៉ាងខ្លាំងព្រមមាត់របស់គាត់បានបើកដូចជាចង់ស្រែករកជំនួយជួយចឹងនេះអាចក្រឡេកមើលក្រចករបស់គាត់បានក្រចករបស់គាត់ត្រូវបានគេកាប់អស់សល់តែឆ្អឹងបន្តិចបន្តួចតែប៉ុណ្ណោះនេះគឺជារឿងក្តីដែលគួរឲ្យខ្លាចបំផុតនៅលើពិភពលោកដែលខ្ញុំធ្លាប់ជួបអ្នកទាំងអស់គ្នាអ្នកគ្នាគិតថាអ្នកណាគឺជាបំផ្លាញសាកសពរបស់ប្រពន្ធរបស់គាត់សំដែងមតិរបស់អ្នកទាំងអស់គ្នានៅក្នុង comment ទាំងអស់គ្នាជួបខ្ញុំម្ដងទៀតជាមួយនឹងវីដេអូក្រោយបាយបាយ